លេខ13 13ចូលមួយទៅ11ខាងជិះមិនអីខេអូរីហើយឡើយខាងមិនអីយ៉ាយើងទៅមើលម្ចាស់ផ្ទះរបស់គេវិញហើយខាងជិះអនអីខេគាត់ថាគាត់តែជិះលើខាងជិះវិធីតែដូចជាអើយខាងជិះវិធីដូចជាគាត់ចូលអីដល់ជិះផ្ទះអីយ៉ាអីយ៉ាអូកូនបាយទៀតមួយតែគាត់មានស្កូបឆ្ងាយគាត់មានកូន2
មកយើងដល់គឺខាង NX ខ្វះតែជាមួយនឹងខាង Team Pro ឯងប៉ះគ្នាមួយថ្ងៃដូចជាមានណុកណាគេទេព្រោះមិនសិតពីចម្ងាយហើយប៉បើបាញ់គ្នាមកគ្រាប់មកគ្រាប់បើកណ្ណាអឺឆ្លាតតិចខាង Team Pro ចាញ់ខាង NX ទៅនេះមកខាង Team NX សិតស្គប់សិត DSO ឲ្យស្គប់4មើលខាង Team Pro មានស្គប់2យ៉ាណាមួយទៀតអូគឺមកអើយមកអើយរយៈសុបួនតិចអូចែកកន្លែងគ្នានៅឡើងអែមអាចុំចុំដល់គេផងវៀងផងវៀងណែណែអត់ទេគាត់ជួយ share line ហ្នឹងហ៎បាទ PSO អាយ៉ាណុកប្រេស៊ីមួយបាត់ហើយ AN 94មកខាង Team Pro បាទតាមម៉ាយោបាទតាមម៉ាយោចូលអូជូតអត់តអន្តរលើគ្នាហើយអត់ទេស្ងាត់ហើយអូម៉ាក់មួយពីប្រេស៊ីអឺណុកប្រេស៊ីវិញផ្ដាច់បាត់ទៅហើយបាទបាទឥឡូវនៅ3ស្មើអីខាងគេមិញគ្រាន់មកតែគេជួយគ្នាវិញឥឡូវហ្នឹងដូចមីគឺគេបដាច់ចោលមួយអាប្លយអាប្លយអាប្លយធ្វើស៊ីធ្វើស៊ីធ្វើស៊ីអូបដាច់ចោលបាទអូអាយ៉ាមិញគេវៀងមកដែរបាទខ្លាំងគេអាប្លយអាប្លយអាយហ្វ្រីបណ្ដាយចាប់អូអូឡើយបាញ់ចោលគេពីគ្រាប់ហើយបាទឥឡូវគេបដាច់អាប្លយមកទៅហើយអាខាងនេះជាអេសរបស់តំបន់គេផងដែរអ្នកនាងចង់តែជួយแชร์ line ណាមួយផងម៉ែលើវាឆាគិតណាលើអានអេកគឺដូចជាដាច់ឆ្ងាយជិតអស់ពីរនាក់នៅខាងធីម Pro នោះវិញមិនដែរហើយនឹងបុកចូលឬក៏យ៉ាងណាព្រោះដូចស្ថានខាងធីមព្រោះដូចជានៅសល់3នាក់ហើយនៅខាងធីម D អេកគឺ D អានអេកនោះមកទៅអូប៉ះធីម Pro ហើយធីម Pro ដាក់អត់ទេបាញ់មួយខាងសិត XC ខាង Sorry បាញ់គ្នាទៀតវិញ GS អូ UP បាញ់ជាមួយនឹងខាង VV ឡើយអូ30បណ្ដោយហ្គេមមុនប្រហែលតែហ្គេមនេះដាច់ពី30ដាច់ចោលហើយណាបណ្ដាញទៅទៅតែខាងជា VV បាញ់ដាច់ឆ្លាតទៅដល់ពីដាច់ទៅលើខាង UP ណាស់បងប្អូនបាទលោកវិញពីយ៉ាខាងទីមលេខ14អូនេះខាងដល់បាត់30រហងបាយដល់រហងបាយដាច់អូបានណប់ស្មាបានបាទឥឡូវបានដាច់ខ្លួនទៀតអត់ឲ្យគេបានឲ្យជីជីខាងគុំលេខ15មកពិតជាអែមតែឥឡូវគឺគាត់ជាចាំជាខាងគុំលេខ10ជាមួយនឹងខាងលេខ12គឺគាត់នៅជិតគ្នាខាងទីមីអេជាមួយនឹងខាងទីមរៀនអ្នកអរគុណហើយគាត់ក៏អត់តំតាស់គ្នាចង់និយាយតឡាទៅញោមណាស់នេះនិយាយមកនិយាយចង់តឡាណាស់ចាំតែអ្នកថាញោមតឡានធម្មជាតិមកនេះចង់កាត់តាញោមឯណាឥឡូវខាងធីម VP មកនេះគាត់ដឹងថាឥឡូវគឺ player របស់យើងគឺយើងនៅសល់26ធីមអត់26នេះជាមួយធីមដែលយើងនៅសល់9ធីមហ្នឹងហើយសួរយើងគឺរបស់គេទីចូលរបស់គាត់ឈឺទូចគេបាញ់នៅទីនេះហ្នឹង player របស់យើងគឺជុំគ្នាក្នុងស្រូតទៀតហើយហើយហ្គេមរបស់យើងគឺ10នាទីលើអីហ្នឹងហើយហើយ complete ធ្វើការ share របស់គ្នាផងដើម្បីឡើង view បាទឥឡូវ NX កែវជាមួយនឹង Isback ហើយ sorry អូដាច់មួយបាទនៅសល់តែ3នាក់ទេនៅគៀកគ្នាជាមួយនឹងខាងធីម VVបាទមកហើយវិញអានមានយុទ្ធសាស្ត្រវៃក្នុងការទីឡានពីយ៉ាលេខ2ជិះចូលដល់ហើយប៉ះមកលេខ10ទៅអត់ទេញ៉ាំហើយនៅអ្នកមើលជិះមិនដេ
ងឃើញឃើញណាតែពីមកលើសកាសែមដល់មកកុំអស់ងុយដេកវិញតាមកលើដូចជាខាំងធៀងដល់ទៅនេះជាញ៉ាំបាក់ហើយត្រែនេះញ៉ោះញ៉ោះត្រែយកពីដាក់ញ៉ោះមួយទៀតហើយជួយពីមកមកចោតចោតចោតបើអូបរិយចុកកើដាច់បាត់ទៅហើយបាទហ្នឹងហើយបើរិយចុកកើដាច់តែម្នាក់តែដាច់អស់មួយធីមព្រោះដោយសារបើរិយមិនសតតែម្នាក់ឯងតាំងដើមហ្គេមមកតាំងនិយាយទៅតាំងដើមហ្គេមហ្មងសតចុកកើម្នាក់ឯងបើរិយមិនមកឯងបើរិយមិនសតម្នាក់ដាច់បាត់អស់ឥឡូវហ្នឹងមិនយេសូឡូជីទៅវិញទៅយមកទៀតសរីណាប់សរីគេប្រដាច់ចោលភ្លាមៗទៅខាងធីមជីអេសអីសម្លេងជាមួយនឹងអាតាវមិនយ៉ាអាតាវជាចយហកចុះហើយឥឡូវនឹងជានៅចិត្តឲ្យយូរនៅខាងទីវាណាតើអត់តដឹងថាគាត់អាចនឹងទុកតលរួចអីណាព្រោះនេះថាខាង NX Cam ហ្នឹងគឺគាត់នៅសត2នាក់ទេប៉ុន្តែគាត់ថាជុំវិញហ្នឹងដូចជានៅខាងធីម UP ខាងធីម VPS ក៏គាត់នៅក្នុងណាយាយចាំតែគឺនឹងចិត្តគេទាំងអស់ឥឡូវ EX EX សត្វនៅខែសូនេះទៀត EX សត្វ EX ហើយឯង EX ខែសូអូ UP UP ចាក់កងគេគាត់បានមកជាល្អមែនតើអរឡើយដូចជាមេងយូវីខ្ញុំឃើញជីឡានហក់ចោហក់ណាចោឡើងអត់ទីឡានតាំងដល់លើណាហើយទៅមកខោឥឡូវខាង is វិញ NX គឺມັນនឹកស្មៃចិត្តអស់មិនដឹងលើខាង TV បែរមួយទេតែតើអាចតើដៃជាមួយនឹងស្មៃតាគីបានណាចាំមើលតាហ្នឹងអូអត់ដែរអូប្រៃវិញផ្លាស់ចោចាក់កូនខោគេមែនតែខ្ញុំចោឡើងចាប្រៃវិញផ្លាស់កុយចាំតបាញ់គេក្រោយណាតើស្ពេមួយបាទតែបាញ់ស្ពេមួយល្អបាទលោកខាងធីមវិវិប្រដាច់ចោលទៅខាងធីម NX Cam អស់ម្នាក់ឯងលោកថាយាបងមិនខាង NX Cam វិញគេដាក់បងមកវិញតាត្រូវទេហើយដូចជាខាងធីម Pro ដូចជាបាញ់ណាគេដាច់អស់ម្នាក់ឯងវិញមើលអត់តទេដល់ដូចមកមើលទៅឥឡូវវិញដល់គាត់ទៅពីសាសនាបខាន team NX Cam គឺគាត់បានដាច់បាត់ហើយខាង UP ត្រូវតែបាញ់គឺនៅខាង team Mr. VPS ហើយ UP ចាក់ Solo ដល់ចូលហើយម៉ា Solo បាត់ហើយចឹងឥឡូវគឺយើងនៅសល់តែ9នាក់ទៀតទេអ្នកទាំងអស់ជួយតិចក្រុមមួយណាដល់គាត់ជួយជំនះលេខ1បានព្រោះដោយសារតែគឺដូចជាខាង team UP ឬជានៅសល់តែ3នាក់ទេបួនណាចឹងភេទឲ្យស្ទះខាងធីម UP ច្រើនណាព្រោះដោយសារតែខាងធីម VPS លើគឺគាត់បានដល់ក្នុង0ម្នាក់ទៀតហើយដល់ក្រៅ0ម្នាក់ទៀតហើយវីដេអូក៏គាត់ដល់ដល់ធីមមកដាច់បាត់ទៅហើយខាងធីម VPS អើយអេដល់ទៀត VPS អើយអឺឥឡូវនៅសល់អឺនៅសល់តែម្នាក់ទេចុះបាញ់បើត្រាប់ទៅត្រាប់ទីទីនៅខាងធីម UP នេះក៏យ៉ាងណាស់ដែរក៏គេជួយអត់ទេតាតារោតែផងមកលេខ1ឡើយជីឡើយអឺសៃឡែនមកធីមគេមកនៅសមហ្នឹងគេនៅសតែមាញ់ៗនៅឃើញនៅខែសូនមួយឥឡូវ GS នេះនៅក្រោយត្រប់នេះអឺមួយអឺចូលឡគេមកចាប់ព្រាមព្រាមព្រីមកទៀតបាត់ទៅហើយមកមកជិះឡើងវាអូប្រវេផ្លាក់អូសៃឡែនសៃឡែនសៃឡែនអត់ដឹងទេហៀអើបើចាប់ផ្លាក់ឲ្យហៀជួយ
យប្រៃវាផ្លោកចាំមើលសិនអូហេហេហេលឿនហេលឿនហេលឿនអើណុកប្រៃវាផ្លោកបាត់ឯងនេះឯអត់លុកនំអូគេបដាចាំខ្ញុំលៀមពីបាត់ស្លាយបាទអើលើសតមួយទេយ៉ាយ៉ាអូអូកាយកើបាត់ហើយអឡូវសតបាត់ស្លាយអូអែមែនតើជីជីបាត់ហើយខាងធីម UP ពីបាត់ស្លាយចាំហើយមិញអូម៉ែឡើង20ម៉ែម្ដងមួយម្ដងមួយម្ដងមួយគេធ្វើស៊ីម្ដងមួយម្ដងមួយម្ដងមួយឯនេះចង្គៀងណ៎ឥឡូវគេជីជីវាទី3បាត់ទៅលើខាងធីម UP ណាបងប្អូនហើយមូស្គីលក៏គឺទទួលបាន8បន្ទុកចំពោះខាងធីមលេខ2គឺបាត់ទៅលើខាងធីម GF មូស្គីលក៏8បន្ទុកដែរអើ8ខៀលក៏មានបន្ទុកគីឡូច្រើនបន្ទុកហើយលេខ3គឺខាង TVV គឺគាត់ទទួលបានជ័យជំនះហើយដែរមូស្គីលគាត់ទទួលបាន5ខៀលលេខ4គឺគាត់ឲ្យ VPS គឺគាត់ទទួលបាន3ខៀលលេខ5គឺបានទៅលើខាង TVRN 1ខៀលអញ្ចឹងលេខទី3របស់យើងគឺបានទៅលើខាង Team UP អញ្ចឹងចាំរងចាំទស្សនាបងប្អូននៅវគ្គទី4ក្រុមមនាដែលគាត់ទទួលជ័យជំនះលេខ1ជាមួយនឹងមូស្គីលច្រើនជាងគេអញ្ចឹងគាត់ដឹងថាវគ្គទី1របស់យើងគឺខាង Team វគ្គទី1របស់យើងគឺខាង Team NAK គឺគាត់